ចូលចិត្តជិះកៅអីមុខឬកៅអីក្រោយអូន? ចូលចិត្តជិះកៅអីមុខបង។ មិនចឹងអូន? ព្រោះសារអីកៅអីមុខអត់ប្លង់អ្នកនិយាយខាងក្រោយ កៅអីក្រោយបង។ អឺកៅអីក្រោយបងកៅអីខាងក្រោយ។ កៅអីមុខឬកៅអីក្រោយអូន? កៅអីក្រោយ OK មកអ្នកដែលមើលវីដេអូនេះចូលចិត្តជិះឡានក្រុងកៅអីមុខឬកៅអីក្រោយ?កុំភ្លេច comment ផងអ្នកដែលមានកម្រងធ្វើដំណើរនៅក្នុងពេលបុណ្យអុំទូកហ្នឹងណាអ្នកនរគ្នាបុណ្យអុំទូកឬក៏ទៅរត់ម៉ារ៉ាតុងឬក៏ឆ្លងឆ្នាំខាងមុខហ្នឹងប្រើជាមួយនឹង promo code Red Bus Trip ទទួលបានជាមួយនឹង2ដុល្លារ off ជាមួយនឹង4ដុល្លារ cashback អ្នកនរគ្នា។គឺសម្រាប់ការកក់នៅលើ app Red Bus គឺងាយស្រួលខ្លាំងមែនតើតែម្ដងយើងរើសទីតាំងហើយយើងចូលទៅរើសជាមួយនឹងឡានក្រុងបន្តមករឿងរើសកៅអីយើងរើសម៉ោងរើសអីទៅហើយជាពិសេសហានៅពេលដែលយើងកក់ជាមួយនឹងឡានក្រុងនៅលើ app Red Bus គឺយើងធានាថាមានកៅអីអង្គុយ100%បងជាពិសេសយើងដឹងថាអ្នកអង្គុយចិត្តយើងហ្នឹងស្រែកក៏ប្រុសទៀតហើយមួយទៀតណាជាពិសេសគឺយើងទទួលបានជាមួយនឹង promotion ជាច្រើននៅលើ app Red Bus អញ្ចឹងអ្នកនរគ្នាបោះ download app Red Bus ប្រើម្នាក់មួយទៅចំណេញខ្លាំងមែនទែនហើយជាពិសេសធ្វើដំណើរនៅពេលខាងមុខនេះពេលអុំទូកហ្នឹងកុំភ្លេចកក់ឡានក្រុងជាមួយនឹង app Red Bus អ្នកនរគ្នាទទួលបានជាមួយនឹង promotion គឺច្រើនខ្លាំងមែនទែនតែម្ដងជាពិសេសដាក់គូប៉ុងនេះអ្នកនរគ្នានេះចាំមើលនៅពេលដែលយើង pay ទៅគឺយើងទទួលបានជាមួយនឹងការ discount 6ដុល្លារមកអ្នកនរគ្នានេះនិយាយទៅគឺថាចំណេញខ្លាំងមែនទែនតែម្ដងអញ្ចឹងកុំភ្លេច download app Red Bus ប្រើម្នាក់មួយ។